ភាពខ្ចីតើអូនឈ្មោះអ្វីប្រលឹងអ្នកបងសួរចង់ដឹងនឹងសូមជាគូវាសនាស្រីស្រស់ពណ៌គួចលូចអល់ក៏ទុយនេះត្រាបាញ់ព្រួយស្នេហាចំ
ូមអូនស្រីវាជាយើងត្រូវគ្នាពេលៀបយើង